លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃពុធ5រោចខែផល្គុនឆ្នាំជូតោស័កពុទ្ធសករាជ2666ត្រូវនៅថ្ងៃទី3ខែមីនាឆ្នាំ2026ព្រះធម្មាលង្ការមុនីចន្ទសជុនព្រះគ្រូចាធិការវត្តប្រាសាទស្រះកណ្ដាលចាស់និងអាចារ្យគណៈកម្មការបានចូលរួមបុណ្យនៅវត្តផ្លាស់កង់ដែលស្ថិតនៅឃុំសារុងស្រុកស្វាយជេកខេត្តបន្ទាយមានជ័យចំនួន30ម៉ឺនរៀល សម្រាប់ទ្រទ្រង់ការកសាងនានាបន្ទាប់មកព្រះអង្គគ្រូបាននិមន្តទស្សនានិងត្រួតពិនិត្យមើលតាមសួននានាដែលជានិច្ចកាលសកម្មភាពនេះព្រះអង្គតែងតែធ្វើជារៀងរាល់ថ្ងៃដើម្បីពិនិត្យមើលបរិស្ថាននិងកន្លែងខ្វះខាតនានាឲ្យស្រស់ស្អាតឡើងវិញជាទីជ្រះថ្លាសម្រាប់ពុទ្ធបរិស័ទទីចិត្តទីឆ្ងាយដែលមកធ្វើបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននានា ដែលឡែកក្នុងថ្ងៃនេះបរិស័ទនៅខេត្តសៀមរាបពុទ្ធបរិស័ទនៅស្រុកមង្គលបុរីពុទ្ធបរិស័ទនៅខេត្តបាត់ដំបងនិងពុទ្ធបរិស័ទនៅខេត្តបន្ទាយមានជ័យបានមកទស្សនានិងថ្វាយបង្គំពុទ្ធស្ថានព្រមទាំងបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សមណសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ងថ្មនិងសម្ភារៈផ្សេងៗទៀតសូមប្រគេន ទូលថ្វាយដាច់ព្រះតេជគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជៀបថានៅក្រោមការដឹកនាំរបស់ព្រះអង្គគ្រូអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងពីចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទ បានជួបប្រទះនឹងពុទ្ធពោបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀតឡើយសុខោបញ្ញាសៈឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ